ចៅក្រមម្នាក់ត្រូវបានគេបកស្បែកយកទៅធ្វើជាកៅអីដោយសារតែអំពើពុករលួយរបស់គាត់ហ្នឹងហើយបងប្អូនគ្នានេះគឺជាចៅក្រមដែលមានឈ្មោះថាស៊ីសាំណេះដែលត្រូវបានគេបកស្បែកយកទៅធ្វើជាកៅអីឲ្យកូនរបស់គាត់អង្គុយហើយដើមហេតុដែលធ្វើឲ្យមានរឿងបែបហ្នឹងគឺវាបែបនេះនៅចក្រភពពីសតវត្សទី15ស្ដេចខំពិសេសបានរកឃើញអំពើពុករលួយមួយដ៏ធំដែលប្រព្រឹត្តឡើងដោយចៅក្រមម្នាក់ដែលឈ្មោះថាស៊ីសាំណេះដែលចៅក្រមម្នាក់ហ្នឹងបានកាត់ក្តីអយុត្តិធម៌ជាច្រើនរឿងនិងទទួលសំណុកសុកប៉ានជាច្រើនករណីទៀតដែលធ្វើឲ្យប្រជាជននៅក្នុងតំបន់មួយហ្នឹងមានការឈឺចាប់ជាមួយនឹងចៅក្រមអ្នកហ្នឹងខ្លាំងមែនទែនហើយរឿងពុករលួយរបស់ចៅក្រមអ្នកហ្នឹងក៏បានដឹងដល់ស្ដេចខំពិសេសហើយស្ដេចខំពិសេសក៏បានកាត់ទោសចៅក្រមអ្នកហ្នឹងដោយបកស្បែកទាំងរស់ជាការប្រមានដល់ចៅក្រមផ្សេងៗទៀតហើយរឿងដែលបានចារនៅក្នុងប្រវត្តិសាស្ត្រនោះគឺបន្ទាប់ពីស្ដេចខំពិសេសបានបញ្ជាឲ្យបកស្បែកចៅក្រមអ្នកហ្នឹងហើយទ្រង់ក៏បានបញ្ជាបន្ថែមឲ្យយកស្បែករបស់ចៅក្រមអ្នកហ្នឹងធ្វើជាទ្រនាប់សម្រាប់ហើយរឿងដែលបានចារនៅក្នុងប្រវត្តិសាស្ត្រនោះគឺបន្ទាប់ពីស្ដេចខំពិសេសបានបញ្ជាឲ្យបកស្បែកចៅក្រមអ្នកហ្នឹងហើយទ្រង់ក៏បានបញ្ជាបន្ថែមឲ្យយកស្បែករបស់ចៅក្រមអ្នកហ្នឹងធ្វើជាទ្រនាប់ទ្របសម្រាប់កៅអីចៅក្រមថ្មីហើយអ្វីដែលរន្ធត់ថែមទៀតនោះចៅក្រមថ្មីដែលត្រូវឡើងមកកាន់តំណែងបន្តគឺត្រូវជាកូនប្រុសរបស់ចៅក្រមចាស់ដែលមានឈ្មោះថាសាំស៊ីណេះនឹងឯងដើម្បីរំលឹកដល់ចៅក្រមថ្មីនៅអំពើពុករលួយរបស់ឪពុកខ្លួនជារៀងរាល់ថ្ងៃចុះអ្នកតគ្នាគិតមិនដែរអំពីការកាត់ទោសមួយហ្នឹង comment នៅក្រោមវីដេអូអ្នកមួយមកហើយកុំភ្លេច follow អ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗជួបគ្នានៅវីដេអូក្រោយ។